្លាប់រស់ជាមួយគ្នាមែនទេហើយហើយយើងគឺជាមហាមិត្តមែនហើយបើសិនជាយើងរួមសុខយើងត្រូវសុខទាំងអស់គ្នាបើយើងរួមទុក្ខត្រូវទុក្ខទាំងអស់គ្នាបើសិនជាយើងរស់ត្រូវរស់ទាំងអស់គ្នាបើយើងស្លាប់ត្រូវស្លាប់ទាំងអស់គ្នាពុតមែនហើយពូម៉ាតែពូម៉ាឯងត្រៀមខ្លួនស្លាប់ហើយនៅគ្នាត្រៀមខ្លួនរួចរាល់ហើយពូម៉ាពិតមែនហើយពិតមែនតែយើងថាឯងនឹងមិនតន់ត្រៀមខ្លួនទេមានណាមានណាគ្នាត្រៀមខ្លួនហើយតាចង់ខ្សែលើផងហ្នឹងអូកុំកោឈ្នះផងសួរខ្ញុំមិនដឹងមកដល់មកចាក់ឆ្នាំហើយយាយអ្នកគ្រូអាឆ្នាំហ្នឹងចាក់ខ្ញុំមកសារ៉ាហ្មងខ្ញុំចូល100,000បងមកចូល100,000អូយឆ្លាញ់មិនអត់ទេខ្ញុំចាក់តែ50,000បានហើយអត់បានទេបងព្រោះឯងឆ្នាំឥឡូវវាថ្លៃចឹងខ្ញុំអាចចុះឲ្យម៉ៃបានទេអីចុះឲ្យចុះធ្វើមិនធ្វើទៅអត់ដឹងទេខ្ញុំមានលុយ50,000ចាក់ខ្ញុំពាក់កណ្ដាលទុកពាក់កណ្ដាលឥឡូវចាក់គេដាក់សេងមិនបានបងព្រោះឆ្នាំខ្ញុំបោមកសម្រាប់ចាក់ឲ្យម្អែងអញ្ចឹងខ្ញុំគិតលុយពីម្អែងបងម៉ែអាចចង់ចាក់អីធ្វើមិនធ្វើទៅខ្ញុំមិនដឹងទេមាន50,000ឥឡូវម៉ែចាក់ឬមិនចាក់100,000អត់មាន50,000ចាក់បែកកណ្ដាលទុកបែកកណ្ដាលទៅបោមហើយឯងអត់ចាក់អត់ទៅបោមកម៉ែចង់ចាក់អាឆ្នាំ50,000មែន50,000មានមានឆ្នាំអីគេអង្គត្រិនអូម៉ែគេមកចាក់100,000ណាខ្ញុំមានលុយគ្រប់តើបើកត់ណាចាក់100,000អត់អត់ចាក់ណាអត់ចាក់100,000វិញដល់100,000លុយលុយគ្រប់មុំចាក់50,000ចាក់100,000ចាក់100,000ជិះណាស់ដូចជិះណាស់ផងមិនងបាត់ខ្លួនហ៎នៅអរបកមិនធម្មតាជ្រឹងទៀតនោះនេះតែអាឡាតហើយទៅណាទៀតហើយដោះម៉ែតាដោះម៉ែទៀតណាໃຄលើកមុនហៅឃើញម្ដងហើយតាអីហៅឃើញម្ដងឥឡូវខ្ញុំហាក់ពីដេកបាត់ទៀតណាលេខទីសំម៉ែអីលេខម៉ាមកឲ្យយើងចាប់យើងទេទៅប្រាប់ឲ្យយ៉ាលេខខចូលឬអាលេខខមចូលចុះអាលេខទេចុះអាលេខទេចូលយកមកធ្វើអីបើអាលេខទេចូលនឹងខ្ញុំអញ្ចឹងម៉ែអែយកទូរស័ព្ទទៅចុះប៉ាក៏មានយកទូរស័ព្ទទៅហងជួណាភពភាពឯបលយកកូនខ្មោចនេះឲ្យប្រាប់មិនបំផំជួហងម៉ែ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 ទៅខ្ញុំដើររកខ្ញុំភ័យណាពេលខ្ញុំបាត់ម៉ែខ្ញុំតែភ័យទៅអីភ័យម៉ែទៅណាម៉ែទៅចង់ភូមិមកទៅទិញការទូរស័ព្ទហ្នឹងណាប៉ុន្តែពេលទៅដល់គេប្រាប់ថាមានលេបោះស្បែកលាបឲ្យសអត់ឲ្យខ្មៅឯងនេះនេះម៉ែទិញឲ្យកូនឯងលាបលាបឲ្យសហ្នឹងកុំឲ្យធំឡើងទៅវាខ្មៅវានន់តែខ្មាស់គេចាំណាសម៉ែសនេះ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 ម៉ែបិះផ្លិចនេះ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 អានេះសម្រាប់ម៉ែលាបទៅដងទៅស្អាតលែងខ្មៅអញ្ចឹងហើយអីចាំមើលទៅលាបឆែលតែខ្មៅពីធម្មជាតិវាខ្មៅហើយវាមិនដែរលាបលេឲ្យសទេណែលោកអ៊ុំលោកតើមើលម៉ៃខើចាក់សុនណាគេបោះស្បៃឡើងសស្គ្រូកុំមកជឿណាកូនតោះយើងឆាប់ទៅលាបឲ្យសស្គ្រូគ្រូឯងខ្មោចទីចង់ស្អាតណាលាបលេសជួយទៅគេចេះខ្មាស់គេលាបលេស្អីលាបលេតឯងអញក៏លាបដែរដូចជានឹងផងកាត់កូនល្អនិងកូនដែលស្ដាប់បង្គាប់គឺពិតជាប្រសើរមែនប៉ុន្តែអ្វីដែលប្រសើរបំផុត